ជប៉ុនត្រៀមចំណាយជិត៥០០លានដុល្លារដើម្បីអភិវឌ្ឍកំពង់ផែក្រុងព្រះសីហនុទៅជាកំពង់ផែធំជាងគេនៅអាស៊ីអាគ្នេយ៍ឯអគ្គរដ្ឋទូតជប៉ុនប្រចាំកម្ពុជាលោកអ៊ូអ៊ីណូអាត់ស៊ូស៊ីបានអះអាងថាគម្រោងជំនួយអភិវឌ្ឍផ្លូវការរបស់ជប៉ុនទៅប្រាក់ជាង រយសាមសិបលានដុល្លារនឹងត្រូវផ្តល់ជូនកម្ពុជាក្នុងការអភិវឌ្ឍសមត្ថភាពកំពង់ផែអន្តរជាតិខេត្តព្រះសីហនុឯអគ្គរដ្ឋទូតជប៉ុនបានបញ្ជាក់ថាតាមរយៈគម្រោងនេះគឺផ្តោតទៅលើការអភិវឌ្ឍចំណតកំពង់ផែឲ្យមានជម្រៅជ្រៅជាងមុនដើម្បីឲ្យនាវាផ្ទុកកុងតឺន័រទម្ងន់ដល់60តោនចូលចតបានគម្រោងនេះទៀតសោតនឹងបញ្ចប់ត្រឹមឆ្នាំ2026 សម្រាប់ដំណាក់ការបន្តទៀតគឺនឹងពង្រីកទីតាំងលើកដាក់កុងតឺន័រឲ្យបានច្រើនថែមទៀតជារួមគឺអាចពង្រីកបន្ថែម9ទីតាំងទៀតដោយនឹងប្រែក្លាយជាកំពង់ផែអន្តរជាតិកម្ពុជាទៅជាកំពង់ផែធំជាងគេក្នុងតំបន់អាស៊ីអាគ្នេយ៍នៅត្រឹមឆ្នាំ2028នេះជាប្រសាសន៍របស់អាយដមឯកអគ្គរដ្ឋទូតប្រទេសជប៉ុន លោកទូតជប៉ុនរូបនេះបានលើកឡើងថាកំពង់ផែអន្តរជាតិក្រុងព្រះសីហនុជាសរសៃឈាមសេដ្ឋកិច្ចដ៏មានសក្តានុពលរបស់កម្ពុជាសម្រាប់តបភ្ជាប់ទំនាក់ទំនងគមនាគមន៍ផ្លូវទឹកវិនិយោគការដោះដូរទំនិញដឹកជញ្ជូនឆាប់រហ័សនិងចំណាយតិចក្រោយបញ្ចប់ការសាងសង់កំពង់ផែអន្តរជាតិមួយនេះនឹងអនុញ្ញាតឲ្យនាវាទំហំធំៗប្រមាណជាង 93% អាចចូលចតបានការថ្លែងយ៉ាងដូចនេះរបស់លោកអ៊ូអេណូអាត់ស៊ូស៊ីឯកអគ្គរដ្ឋទូតជប៉ុនប្រចាំប្រទេសកម្ពុជាក្នុងកិច្ចពិភាក្សាតុកមូស្ដីពីទំនាក់ទំនងកម្ពុជាជប៉ុនសម្រាប់ខួប អនុស្សាវរីយ៍70ឆ្នាំទ្វេភាគីដែលក្លឹបអ្នកកសែតកម្ពុជាសហការជាមួយស្ថានទូតជប៉ុនប្រចាំកម្ពុជារៀបចំធ្វើឡើងកាលពីពេលថ្មីៗនេះ ក្នុងគ្រានោះដែរលោកទូតជប៉ុនក៏បានលើកឡើងថាចំពោះការដឹកជញ្ជូនកសិផលកម្ពុជាទៅកាន់ប្រទេសជប៉ុនតាមផ្លូវទឹកគឺមានភាពពិបាកព្រោះថាកំពង់ផែនៅកម្ពុជាមានទឹករាក់ដោយមិនអាចចូលចតកប៉ាល់ធំៗបាននោះទេដូច្នេះត្រូវចំណាយពេលច្រើននិងចំណាយលុយច្រើនទម្រាំនាំចេញទៅដល់ប្រទេសជប៉ុនលោកថាប្រសិនបើមានការអភិវឌ្ឍផ្សារភ្ជាប់ផ្លូវដឹកជញ្ជូនមានភាពងាយស្រួលតាមរយៈការស្នើកំពង់ផែក្រុងព្រះសីហនុឲ្យមានទឹកជ្រ
Crom hôn Japan, sma kum Japan ban kat lang pu, hai crom hôn Japan ban chou rum knong ka apivat setekai Kampuchea, leup pin ni crom hôn Japan ban dak cheing no kumrong winiyok thom thom che chran phong dai, rum mien ka bak damna ka phsa tumneup Aeon Mall, rong chak damlang rot yon che daem.